បាទបងប្អូនអានេះ SK Sound ណាបាទសាប់ឡានយើងតម្លើងក្នុងស្រុកគុណភាពខ្ពស់បាទបញ្ចាញ់អីវ៉ាន់ដែលយើងនាំចូលទេណាបាទនាំចូលពីក្រៅប្រទេសណាអានេះមេដែកធំបងប្អូន4ទឹកខ្នាតក្រងឆ្អឹងធំនេះទម្ងន់វាក៏ធ្ងន់ដែរមេដែកវា253ជាន់ណាកម្រាស់មេដែក2ហ៊ុនកន្លះហើយក100អានេះបាត់វាធំ3000វ៉ាត់អមអេសណាមកក្របពេលនេះគឺតម្លៃ300ដុល្លារបងប្អូនណាបាទ ចំណែកអានេះមេដៃ220 4ទឹក SK Sound នេះគ្នាណាបាទអានេះក75បងប្អូនណាអានេះ2500វ៉ាត់អមអណាបាទមេដៃ220ក្រាស់ដូចគ្នាបាទអានេះមកក្រប220សម្រាប់បងប្អូនអ្នកលក់ឬក៏ជាងបាទរៀបបាសចង់រៀបដាក់តាំងនៅហាងឬក៏ចង់ទិញយកទៅដាក់តាំងនៅទូអីឲ្យវាស្អាតប្លែកអីបងប្អូនអាចទាក់ទងខ្ញុំបានណាខ្ញុំមានតម្លៃពិសេសជូនបាទហ្នឹងហើយ អានេះខ្ញុំលក់អឺរាយមួយក្រប220ហើយអានេះមួយក្រប300សម្រាប់បងប្អូនត្រូវការអីយកទៅដាក់រៀបជាឈុតការ៉ាអូខេឬក៏អ្នកលក់ក៏ចង់យកទៅដាក់លម្អហាងអីបាទយើងមានហើយយើងនៅមានមេដែកវាសម្រាប់យើងតម្លើងថ្មីហើយគ្រឿងអីនៅមានបាទហើយអានេះគឺជាអវ៉ាន់ដែលយើងតម្លើងក្នុងស្រុកបងប្អូនណាបាទហើយ spec ក្រងមេដែកកឡោតអាម៉ារ៉ាអីខ្ញុំរៀបចំតាម style បច្ចេកទេសរបស់ខ្ញុំបាទហ្នឹងហើយយើងអត់ធ្វើដូចតាមទីផ្សារទាំងស្រុងទេណាបាទយើងមើលភិនភាគដូចប៉ុន្តែគ្រឿងក្នុងមិនដូចទេបាទអញ្ចឹងអីវ៉ាន់ទាំងអស់នេះខ្ញុំស្គាល់លម្អិតច្បាស់គ្រប់ផ្នែកវាទាំងអស់ដែលយើងចាប់មកដំឡើងមិនមែនខ្ញុំទិញអីវ៉ាន់ចាប់ឆាយចិត្តដាក់តាមចិត្តនឹកឃើញយកមកលក់ឲ្យបងប្អូនទេណាបាទហ្នឹងហើយយើងស្គាល់អ្វីទៅហៅថាឆ្អឹងមេដែកអាម៉េចអាវាសំខាន់បែបណាផ្នែកខាងណាសំខាន់បែបណាកឡោតបែបណាអីណា spider ក្រដាសអីផ្សេងផ្សេងណាអញ្ចឹងយើងរួមអង្គុំភ្ចូលមកធ្វើឲ្យសัพយើងនេះមានគុណភាពខ្ពស់ធន់ខ្លាំងមិនចាញ់អីវ៉ាន់ដែលយើងនាំចូលពីក្រៅស្រុកទេបាទអញ្ចឹងអីវ៉ាន់នេះយើងត្បិតតែយើងទិញវត្ថុធាតុដើមមកពីចិនមែនប៉ុន្តែយើងជ្រើសយកអីវ៉ាន់កម្រិតខ្ពស់យកមកដំឡើងបំពាក់ទៅលើសัพ SK Sound នេះណាបាទសម្រាប់បងប្អូនត្រូវការអាចតាក់ទងបានណាបាទចង់រៀបជាឈុតក្រៅអូខេហើយចេះក៏បានបាទចង់ដាក់ម៉ាកខ្ញុំក៏បាននេះដូច SK Sound នេះខ្ញុំឡើងជា4ទឹកបាទធុងកញ្ចក់បិទមុខបើកបែបអញ្ចឹងហើយនេះក៏ SK Sound ដែរខ្ញុំតម្លើងជាផ្កាប់មុខបាទហ្នឹងហើយគឺម៉ាកដែលយើងតម្លើងណាមាននេះវានៅមាននៅនោះទៀតណាបាទហើយនៅនេះទៀតបាទអាហ្នឹងអាធំធំណាបងប្អូនដែលស្រឡាញ់ចាប់អារម្មណ៍គ្រប់ត្រូលអីវ៉ាន់ដែលខ្ញុំតម្លើងជម្រាបបាទអាចតាក់ទងកំងជាមួយខ្ញុំបានណាបាទចង់ទៅដិតបាទអញ្ចឹងអរគុណច្រើនបងប្អូន។